តាមការចុះផ្សាយរបស់ RT សម្ព័ន្ធមិត្តចាក់ទឹកមិនលិចរបស់រុស្ស៊ីគឺប្រទេសបេឡារុសបានគំរាមទៅ NATO ថាបើអង្គការនេះពិតជាវាយប្រហារទឹកដីរបស់ខ្លួនមែននោះសង្គ្រាមលោកប្រហែលជាផ្ទុះឡើងហើយសូមពួកគេត្រៀមខ្លួនទទួលអាវុធនុយក្លេអ៊ែរទៅលោកប្រធានាធិបតី Alexander Lukashenko គំរាមបែបនេះក្នុងអំឡុងពេលជួបជុំជាមួយក្រុមនិស្សិតនៅទីក្រុង Minsk កាលពីថ្ងៃសុក្រទី27ខែកញ្ញាឆ្នាំ2024ដោយនិយាយថានៅពេលគេវាយប្រហារយើងយើងនឹងប្រើអាវុធនុយក្លេអ៊ែរហើយរុស្ស៊ីក៏នឹងមិននៅស្ងៀមដែរសហរដ្ឋអាមេរិកនិងប៉ូឡូញបាននឹងកំពុងពង្រឹងកម្លាំងរបស់ពួកគេនៅតាមព្រំដែនពួកគេកំពុងត្រៀមខ្លួនហើយយើងសូមប្រាប់ឲ្យត្រង់ចោះបន្ទាត់ក្រហមគឺនៅព្រំដែននោះឯងអញ្ចឹងបើពួកគេឈានជើងចូលព្រំដែនរបស់យើងនោះនឹងមានការឆ្លើយតបភ្លាមទោះបីជាយ៉ាងណាក៏ដោយមេដឹកនាំលូកាសេនកូក៏ទទួលស្គាល់ដែរថាបើបេឡារុសបាញ់នុយក្លេអ៊ែរមែនលោកខាងលិចក៏នឹងឆ្លើយតបវិញដូចគ្នាហើយច្បាស់ជាកំណត់គោលដៅលើរុស្ស៊ីជាក់ជាមិនខានដូច្នេះរុស្ស៊ីក៏នឹងបញ្ចេញអាវុធរបស់ខ្លួនដូចគ្នាហើយសង្គ្រាមលោកពិតជាមិនអាចជៀសផុតឡើយការគំរាមរបស់បេឡារុសកើតឡើងត្រឹមប៉ុន្មានថ្ងៃបន្ទាប់ពីប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀរពូទីនបានដាក់លក្ខខណ្ឌថ្មីបន្ថែមទៀតក្នុងការបាញ់នុយក្លេអ៊ែរលោកប្រាប់កិច្ចប្រជុំក្រុមប្រឹក្សាសន្តិសុខជាតិកាលពីថ្ងៃពុធទី25ខែកញ្ញាឆ្នាំ2024ថាទូប្រទេសគ្មាននុយក្លេអ៊ែរក៏ដោយប៉ុន្តែបើពួកគេទទួលការគ្រប់គ្រងពីប្រទេសមាននុយក្លេអ៊ែរឲ្យឈ្លានពានរុស្ស៊ីនោះត្រូវចាត់ទុកថាជាការវាយប្រហាររួមគ្នាហើយដូច្នេះទីក្រុងមូស្គូក៏អាចបាញ់នុយក្លេអ៊ែរសងសឹកទៅវិញបានដែរមិនត្រឹមប៉ុណ្ណឹងបើយោងតាមលោកពូទីនទីក្រុងមូស្គូក៏នឹងពិចារណាបាញ់នុយក្លេអ៊ែរផងដែរប្រសិនបើខ្លួនទទួលបានព័ត៌មានដែលអាចទុកចិត្តបានថារដ្ឋមួយក្រុងបាញ់មីស៊ីលខ្នាតធំឬការវាយប្រហារអាកាសលើរុស្ស៊ីឬសម្ព័ន្ធមិត្តជិតស្និទ្ធបំផុតរបស់ខ្លួនគឺបេឡារុសរុស្ស៊ីនឹងឆ្លើយតបមិនថាសត្រូវប្រើមីស៊ីលផ្លោងយន្តហោះយុទ្ធសាស្ត្រនិងយន្តហោះគ្មានមនុស្សបើកនោះទេ។